សេចក្តីជូនដំណឹងរបស់ក្រសួងមុខងារសាធារណៈស្តីពីការបើកផ្តល់ប្រាក់បៀវត្សជូនមន្ត្រីរាជការស៊ីវិលសម្រាប់ខែកញ្ញានិងខែតុលាឆ្នាំ2024យោងអនុក្រឹត្យលេខ86អនក្របកចុះថ្ងៃទី1ខែមេសាឆ្នាំ2024ស្តីពីការផ្តល់ប្រាក់ឧបត្ថម្ភក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំរោងឆស័កពុទ្ធសករាជ2567និងពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំរោងឆស័កពុទ្ធសករាជ2568ក្រសួងមុខងារសាធារណៈមានកិត្តិយសសូមជម្រាបជូនសម្តេចឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីគ្រប់ក្រសួងស្ថាប័នឯកឧត្តមលោកជំទាវអភិបាលនៃគណៈអភិបាលរាជធានីខេត្តលោកស្រីអភិបាលនៃគណៈអភិបាលក្រុងស្រុកខណ្ឌប្រធានមន្ទីរនិងអង្គភាពពាក់ព័ន្ធមេត្តាជ្រាបថានៅក្នុងខែកញ្ញាឆ្នាំ2024នេះរាជរដ្ឋាភិបាលបានសម្រេចផ្តល់ប្រាក់ឧបត្ថម្ភក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំរោងឆស័កពុទ្ធសករាជ2568ចំនួន 50,000 រៀលក្នុងម្នាក់ៗជូនមន្ត្រីរាជការសេចក្តីដូចបានជម្រាបជូនខាងលើសូមគ្រប់ក្រសួងស្ថាប័នថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិរៀបចំការបើកផ្តល់ប្រាក់ឧបត្ថម្ភក្នុងឱកាសបុណ្យភ្ជុំបិណ្ឌដំណើរគ្នាជាមួយនឹងការបើកប្រាក់បៀវត្សសរុបប្រចាំខែកញ្ញាតែមួយលើកឲ្យបានដល់សមីជនម្នាក់ម្នាក់យ៉ាងយូរបំផុតត្រឹមថ្ងៃទី15ខែកញ្ញាឆ្នាំ2024នឹងត្រូវរៀបចំបើកផ្តល់ប្រាក់បៀវត្សលើកទី1សម្រាប់ខែតុលាឆ្នាំ2024ឲ្យបានក្នុងសប្តាហ៍ទី1ខែតុលានិងលើកទី2ឲ្យបានក្នុងសប្តាហ៍ទី3ខែតុលាជូនមន្ត្រីរាជការរបស់ខ្លួនដោយឡែកសម្រាប់ការបើកផ្តល់ប្រាក់បៀវត្សខែវិច្ឆិកាឆ្នាំ2024សូមអនុវត្តតាមនីតិវិធីដែលបានកំណត់ជាធរមានក្រសួងមុខងារសាធារណៈសង្ឃឹមថាសម្តេចឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីគ្រប់ក្រសួងស្ថាប័នឯកឧត្តមលោកជំទាវអភិបាលនៃគណៈអភិបាលរាជធានីខេត្តលោកស្រីអភិបាលនៃគណៈអភិបាលក្រុងស្រុកខណ្ឌប្រធានមន្ទីរនិងអង្គភាពពាក់ព័ន្ធចូលរួមសហការអនុវត្តតាមខ្លឹមសារនៃសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពខ្ពស់ថ្ងៃពុទ្ធ3កើតខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2568រាជធានីភ្នំពេញថ្ងៃទី7ខែសីហាឆ្នាំ2024រដ្ឋមន្ត្រីស្តីទីហត្ថលេខានិត្រាយុបុណ្ណា